សូមជន់រឿងកំណប់ពេជ្រភាគបញ្ចប់បាកោសំបុងជួជុលនិស័យខ្មាំងភពផែនៃរសាលូចញញឹមចំអស់ដាក់ចន្ទ្រីលោកស្រីសោភាឃើញហើយបានត្រឹមបន្ធូរដង្ហើមធំហូសចិត្តរសាជានារីមានបុតបុតពឹសពលមេគាត់ស្មានថានាងគ្រាន់តែខឹងនឹងចានហើយខ្លាចចានដណ្ដើមយុគតែមិនស្មានថារសាហ៊ានប្រើគ្រប់វិធីដើម្បីទៀមទាយកបៃដងកូនប្រុសមិនខ្វល់ថាអ្វីខុសអ្វីត្រូវពេលនេះលោកស្រីហាក់ដឹងខ្លួនថាកំពុងស្រឡាញ់មនុស្សខុសចាន់ឃើញក្បាលលោកស្រីមានឈាមនាងក្រមុំដើរមកមើលលោកស្រីទាំងបារម្ភថ្ងៃលោកស្រីចាញ់ឈាមហើយខ្ញុំយល់ថាតលៀងរបស់ល្អជាបងផេនតើយកប្រអប់ថ្នាំឲ្យបន្តិចមកផេនអាយអូនទៅចាញ់តើព្រោះខ្លាចថាលោកស្រីសោភាធ្វើបែបចាន់លោកស្រីសោភីមើលមុខចាន់ហាក់រំភើបក្នុងចិត្តព្រោះមើលទៅចាន់ពិតជាបារម្ភនឹងគាត់មែនមិនមែនធ្វើពតអ្វីឡើយចាន់ជួយទប់ខ្លួនលោកស្រីឲ្យអង្គុយលើគ្រែផេងយកប្រដាប់ថ្នាំមកឲ្យចន្ទ្រីនាងក្រមុំយកសំឡីជ្រលក់អាកុលជូតរបួសលោកស្រីថ្នមថ្នមរួចយកបង់បាត់របួសឲ្យលោកស្រីយ៉ាងយកចិត្តទុកដាក់លោកស្រីតាមមើលនាងក្រមុំទឹកមុខស្រងោតកន្លងមកគាត់ធ្លាប់គិតអកតិចំពោះម្ដាយចាន់តើធ្វើឲ្យគាត់មិនមិនឃើញចំណុចល្អរបស់ចាន់ពេលនេះគាត់ចាប់ផ្ដើមសម្លឹងឃើញពីភាពល្អរបស់ចាន់ហាព្រោះនារីដែលគាត់គិតថាល្អបែរជាមើលឃើញផលប្រយោជន៍ខ្លួនឯងមិនរវល់ជាមួយគាត់ថែមទាំងធ្វើឲ្យគាត់មានរបួសទៀតលោកស្រីសុភាខំមត់ឧទានតាច់តាច់សំទោសចាន់ញញឹមស្រាលក្របីក្បាលតាច់តាច់លោកស្រីមិនមែនអ្នកខុសផងសំទោសខ្ញុំធ្វើអីខ្ញុំខ្លាចបែព្រោះលោកស្រីជាមនុស្សចាស់ទុំមិនគួរសំទោសក្មេងដូចជាខ្ញុំឡើយខ្ញុំទៅវិញទេដែលត្រូវសំទោសលោកស្រីខ្ញុំនឹងបងប្រុសធ្វើឲ្យលោកស្រីពិបាកចិត្តរឿងបំណុលការពិតពួកខ្ញុំមិនដែលគិតចង់បានភូមិគ្រឹះមួយនេះទេខ្ញុំគ្រាន់តែចង់រកផតតាដើម្បីបញ្ជាក់ពីភាពស្អាតស្អំរបស់នាងប៉ុណ្ណោះលោកស្រីសុភេមើលមុខចានក្នុងចិត្តរំភើបនាងពិតជាក្មេងស្រីដែលមានចិត្តទូលាយសំណេះដែលអំផនស្រឡាញ់គោរពនាងការពិតលោកស្រីពិតជាមិនចង់ទទួលស្គាល់ចន្ទ្រីជាមនុស្សល្អឡើយដោយសារគាត់យល់ខុសចំពោះម្ដាយចានយល់ថាម្ដាយចានក្បត់ចិត្តបងប្រុសចិញ្ចឹមឥឡូវអំពើល្អរបស់ចានធ្វើឲ្យកំហឹងក្នុងចិត្តហាក់រសាយខ្លះខ្លះគាត់បន្ធូរដង្ហើមធំមុខស្រពោនរឿងកន្លងហោះខ្ញុំមិនចង់រំលឹកទេខ្ញុំក៏ខោដែរមិនគួរនិយាយមើងងាយមនុស្សដែលស្លាប់ទេតែខ្ញុំពិតជាមិនអាចបំភ្លេចនៅរូបភាពឈឺចាប់របស់បងប្រុសខ្ញុំមិនស្លាប់ទេតើមានភស្តុតាងអីសម្រាប់បញ្ជាក់ថាម្ដាយនាងស្អាតស្អំនោះគ្រឿងពេជ្រដែលម្ដាយនាងយកចេញទៅវាអាចឲ្យគេក៏ស្ទាំងគ្រួសារមួយរងរឿងបែបនោះតាហាចន្ទ្រាក្រវីក្បាលអ្នកម៉ាក់មិនបានយកគ្រឿងពេជ្រទាំងនោះទៅទេលោកស្រីសុភាបើកភ្នែកធំធំទឹកមុខភ្ញាក់ផ្អើលខណៈនោះចត្រានិងសណ្ណាចូលមកដល់លំមោសណ្ណារត់មកអបម្ដាយដោយក្តីនឹករលឹកមែនហើយម៉ាក់ខ្ញុំបានសឹកដឹងការពិតមួយចំនួនដែលម៉ាក់មិនបានដឹង
លោកស្រីមើលមកកូនស្រីមុខឆ្ងល់ចិត្តរាឃើញប្អូនស្រីមានរបបពេញខ្លួនអ្នកកំឡោះអាណិតប្អូនខ្លោចចិត្តមិនគួរណាអ្នកមិនដោយឲ្យប្អូនមកពិបាកបែបនេះសោះចន្ទ្រាឲ្យបងប្រុសជាប់រលីងរលងទឹកភ្នែកចិត្តរាអង្អែលក្បាលប្អូនថ្នមថ្នមដោយក្តីស្រឡាញ់សណ្ណាប្រាប់ការប្រដំម្ដាយថាគ្រឿងពេជ្រទាំងនោះគឺត្រូវប្តីលោកស្រីសោភេជាអ្នកលួចហើយតម្លាក់កំហុសដាក់លោកស្រីសរុយាលោកស្រីសោភេមិនស្មានថាប្តីរបស់ខ្លួនជាមនុស្សបែបនេះសោះហើយបើជាយកខុសចំពោះម្ដាយចន្ទ្រាទៅវិញសណ្ណាវិញក៏ហូចចិត្តមិនស្មានថាឪពុកជាមនុស្សឃើញតែប្រយោជន៍ផ្ទាល់ខ្លួនធ្វើឲ្យគ្រួសារមានតែក្តីទុកព្រោះការភ័ន្តច្រឡំបន្តពីលួចគ្រឿងពេជ្រយកទៅលុបអពុកសណ្ណាក៏ស្លាប់ដោយសារចោលប្លន់ពេលនេះការពិតត្រូវលាតត្រដាងហាងលោកស្រីសោភីក៏ឈប់សាប់ខ្ពើមចន្ទ្រានិងចន្ទ្រាទៀតដែរព្រោះអ្នកខុសគឺជាប្តីគាត់លោកស្រីសោភីនាំចន្ទ្រានិងចត្រាទៅកន្លែងបញ្ចុះធាតុលោកសត្យាជាចាត់ដៃដែលធំមានស្រះពាត់ជុំវិញកន្លែងតម្កល់ធាតុចន្ទ្រាអុជធូបសំពះប្រលឹងអពុកសង្ឃឹមថាពេលនេះអពុកនិងអ្នកម្ដាយកំពុងសោយសោកនិងជួបជុំនៅឋានសួគ៌ហាងចែកដនចន្ទ្រាក្រពះដៃទៅជ្រូកជើងពីនចូលស្រះទឹកដែលមានចិញ្ចឹមត្រីនិងដាំផ្កាឈូកជុំវិញកន្លែងតម្កល់ធាតុចន្ទ្រាលោកដៃចូលទឹករាវរកជើងពីនសម្រាប់ដោតធូបក៏ប៉ះនឹងហាប់តូចរចនាយ៉ាងស្អាតថែមទាំងចាក់សោជាប់ទៀតចត្រាលោកស្រីសោភីសាណានាំគ្នាមកមើលទឹកមកឆ្ងល់លោកស្រីសោភីឧទានតាច់តាច់ហាប់អីហ្នឹងម៉ាក់ម្ដាយឃើញសោះចត្រាប្រែមកត្រឹងកិតប្រហែលជារបស់ដែលពួកយើងតាមរកហើយសាណាងក់ក្បាលមែនហេយើងឆាប់បើកទៅចន្ទ្រាប្រែមកស្ងួតប៉ុន្តែយើងមិនមានសោតទេចត្រាត្រឹងកិតហាប់នៅក្នុងស្រះនេះអញ្ចឹងកូនសោច្បាស់ជានៅក្នុងនេះមិនខានគ្រប់គ្នាមើលមុខគ្នារួចហើយក៏នាំគ្នារេរកូនសោបើខាប់សម្ងាត់អបាយដែលចត្រាស្មានមិនខុសកូនសោនៅក្នុងស្រះក្នុងផើងផ្កាឈូកមិនមែនមានអ្នកណាចាប់អារម្មណ៍ថាស្រះនេះមានលក្ខតុករបស់ទាំងនេះពេលបើខាប់មើលគ្រឿងពេជ្រត្រកូលសវណ្ណភូមិនៅក្នុងនេះទាំងអស់ថែមទាំងមានសម្បត្តិមួយច្បាប់ទៀតចន្ទ្រីប្រញាប់មើលភ្លីកាប់អពុកនាងដឹងថាម្ដាយនាងត្រូវគេចោតប្រកាននៅពេលដែលមនុស្សចំណិតគាត់បានទិញគ្រឿងពេជ្រពីគេហើយដឹងថាគ្រឿងពេជ្រជារបស់គាត់ទៅយកមកប្រកល់ឲ្យលោកវិញម្ចាស់បរោះដែលត្រូវចោតជាសហាយគឺជាអ្នកថែសូនរបស់ត្រកូលសវណ្ណភូមិថ្ងៃដែលគេឃើញលោកស្រីសរុចាឲ្យលុយទៅអ្នកថៃស៊ូនព្រោះម្ដាយគេឈឺហើយត្រូវទៅមើលជាបន្ទាន់ទើបលោកស្រីឲ្យប្រាក់គេខ្លះធ្វើសហុយមិនស្មានថាប្អូនថ្លៃលោកបែរជាមានគំនិតប្រឌិតរឿងរ៉ាវចោតប្រកាន់លោកស្រីបែបនេះពេលនោះលោកខឹងខ្លាំងណាស់ឆេវឆាវមិនគិតអ្វីឲ្យម៉ាត់ចត់បណ្ដេញលោកស្រីចេញទាំងពពុះតម្រាំដល់ការពិតគ្រប់យ៉ាងហូបពេលតាហាលោកធ្លាក់ខ្លួនឈឺធ្ងន់មិនអាចតេតងទៅរកប្រពន្ធបានហើយខ្មាស់នឹងខ្លួនឯងថែមទាំងដឹងច្បាស់ថាជំងឺរបស់លោកមិនអាចព្យាបាលជាត្រូវតែស្លាប់ទើបលោកសុកចិត្តសរសេរនៅវិបដិសារីទាំងឡាយហើយកប់ចោលជាមួយគ្រឿងពេជ្រទាំងនេះមិនចង់ឲ្យវាខ្លាចជាដើមហេតុធ្វើបាបអ្នកដទៃ
ដោយសារតែភាពលោភលន់នោះឡើយហើយវាក៏ជាវត្ថុបញ្ចាំស្នេហ៍ដែលលោករក្សាទុកភរិយាតែម្នាក់បើភរិយាលោកមិនបានប្រើប្រាស់វាលោកក៏មិនចង់ឲ្យវាក្លាយជារបស់អ្នកផ្សេងដែរមុនស្លាប់លោកបានផ្ដាំឲ្យមនុស្សចំណិតលោកលាក់រឿងនេះជាអត់កំបាំងហើយសន្យាដោយជីវិតពេលនេះកូនស្រីរបស់លោកជាអ្នករកការពិតឃើញហើយបញ្ជាក់ភាពស្អាតស្អំរបស់ម្ដាយនាងហាងនាងត្រេកអរណាស់ចំណាយគ្រប់យ៉ាងក៏ត្រូវតែបញ្ចប់លោកស្រីសោភាក៏សោកស្ដាយមិនគួរប្រកាន់មនុស្សខុសចន្ទ្រីហាក់ដូចជាក្រៀមក្រំពេលចិត្តឃ្លាតឆ្ងាយប៉ុន្តែនាងជាអ្នកដែលចូលក្នុងជីវិតយុគបំបីស្នេហារបស់ពួកគេដូច្នេះរូបនាងក៏គួរតែជាអ្នកដាច់ចេញទោះបីដាច់ចេញទាំងឈឺចាប់ក៏នាងសុខចិត្តនាងចង់ឃើញមនុស្សដែលនាងស្រឡាញ់មានសុភមង្គលលោកស្រីសោភីហាក់ដូចជាមិនដាច់ចិត្តឲ្យចន្ទ្រីចាក់ចេញសោះតែគ្មានពេលនឹងហាចំណែករឿងចត្រានិងសណ្ណាគាត់ក៏មិនចំទាស់ដែរមួយរយៈនេះយុនៅកំដររសាររហូតចំណាយរឿងទាំងអស់មិនដាច់បាននិយាយឲ្យស្ដាប់ហាងអ្នកក៏ហាក់ដូចជាមានអារម្មណ៍ហេងហាងរកថាមិនត្រូវពេលដែលចន្ទ្រីត្រឡប់ទៅវិញនៅក្នុងបន្ទប់ពេទ្យរសាមើលមកយុមករីរីបើមិនសប្បាយចិត្តរឿងអីក្រែងរឿងចន្ទ្រីដោះស្រាយរួចហើយឯងពួកគេឈប់ទីបំណុលបងហាងលែងលេតាមកិច្ចសន្យាទីពួកយើងនឹងឆាប់បានរៀបការយុសាច់ញញឹមអូនសម្រាប់ទៅបើមានការតក្រានបន្តិចយុដើរចេញទៅរក្សាក្តាប់ដៃយ៉ាងណែនមុខមួយរួចគប់ខ្នើយចោលពេញបន្ទប់ទាំងខាងយុកាន់សមីលិខិតលែងលេះដែលចន្ទ្រីបានសញ្ញ័យរួចហើយរងចាំតែអ្នកសញ្ញ័យប៉ុណ្ណោះយុគិតច្បាស់ហើយថាគេមិនលែងលេះដាច់ខាតគេស្រឡាញ់ចានចំណែករក្សាខ្លាយជាអតីតកាលតាហាពីថ្ងៃដែលយុសម្រាប់ចិត្តដែលចូលរោងគេដោយសារតែភាពកាចសាហាវរបស់រក្សាធ្វើឲ្យក្តីស្នេហារបស់គេមានចម្បូរនាងប្រៃប្រូការដែលគេមើលថែរក្សាព្រោះអាណិតនាងប៉ុណ្ណោះយុទៅរកចន្ទ្រីនៅផ្ទះភ្លីបដើម្បីនិយាយពីរឿងនេះចូលមកដល់ក្នុងផ្ទះឃើញចត្រានិងសណ្ណាកំពុងអង្គុយរើធៀបការជាមួយគ្នាយុសួរចត្រាទាំងមុខស្ងួតខ្ញុំចង់ជួបចន្ទ្រីនិយាយពីរឿងឯកសារមួយនេះចត្រាមើលមុខយុញញឹមចង់មួយក្រៃលោកជាអ្នកទៀមទីចង់លែងលះបានឆាប់នោះអីក្នុងថ្ងៃរៀបការលោកបានបញ្ជាក់ច្បាស់ណាស់ពេលនេះយើងធ្វើតាមសន្យាហើយបំណុលត្រូវជម្រះចាន់ក៏ព្រមលោកឯតាសវលឲ្យលោកបានជប់ជាមួយនារីដែលលោកស្រឡាញ់នោះអីយុជ្រួញចិញ្ចាំមុខស្មាសាណាមិនអើពើនឹងបងប្រុសដែលកំពុងតែសំឡក់អនាគតស្វាមីស្ទើរតែលេបចូលទាំងមូលតាហានលោកអានខ្លួនជាស្អីចង់ឲ្យរៀបការក៏បង្ខំឲ្យរៀបការឥឡូវមកបង្ខំឲ្យលែងលះគ្នាទីបំណងរបស់លោកខ្ញុំមិនតាន់បានសង់រៀលផងលុបចោលយ៉ាងម៉េចចិត្តត្រៃអ្នកស្មែមកក្រអឺព្រោះខ្ញុំយកវាធ្វើជាចំនួនស្ដីដណ្ដឹងប្អូនស្រីលោកនោះអីខ្ញុំមិនឲ្យប្អូនស្រីខ្ញុំរៀបការជាមួយលោកទេសណៃបើកភ្នែកធំធំស្ទុះងើបឈើអេមកបែបប៉ុនស្អីជាមួយខ្ញុំទៅបងយុក្រែងបងមិនបានស្រឡាញ់ចាន់នោះអីពេលនេះនាងព្រមលែងលះហើយបងនៅមិនពេញចិត្តទៀតឬអ្នកណានិយាយថាបងមិនស្រឡាញ់ចាន់
ពេលនេះបងចង់ជួបច័ន្ទដើម្បីនិយាយរឿងនេះចត្រានិងសណ្ណាងាកញាក់មកដាក់គ្នាញញឹមពេញចិត្តព្រោះពួកគេចង់សាកល្បងយុប៉ុណ្ណោះហើយក៏ចង់ឲ្យយុបើកចិត្តព្រមទទួលការពិតចំណែករឿងរក្សាទុកឲ្យសណ្ណាចាត់ការព្រោះសណ្ណាស្គាល់ចរិតរក្សាច្បាស់ថាត្រូវបំបែកនាងចេញពីបងប្រុសដល់របៀបណារក្សាគ្រាន់តែជាមនុស្សចង់ឈ្នះខ្លាចបាក់មុខទៅមិនព្រមដោះលែងយុទាំងដែលដឹងការពិតដឹងថានាងនឹងយុមិនអាចត្រឡប់ទៅរកនាងវិញទេចំណែកច័ន្ទក៏មិនបានដឹងលឺរឿងបងប្រុសរៀបចំកំរងចាប់ចងនាងនឹងយុឡើងលង្ហើយធ្ងន់ទាំងសងខាងទឹកភ្នែកគ្រប់យ៉ាងស្រោចខ្ញុំម្នាក់នៅក្នុងសួនសាធារណៈច័ន្ទអង្គុយលើបងថ្មសំឡឹងមើលស្លឹកឈើជ្រុះចាក់តងក្រាលពេញវាស្មាំងសម្រាប់ជើងមនុស្សមកឈោះទល់មកស្រស់ស្រាយធ្វើឲ្យឆោមល្អងាកមើលយ៉ាងរហ័សមនវិបាកភ្នែកក្រឡងពេលឃើញយុឈោះចំពោះមុខនេះយុញញឹមស្រស់ដាក់ឆោមល្អលួចមកអង្គុយម្នាក់ឯងបែបនេះប៉ះជាគួរឲ្យស្អប់ណាស់ចន្ទ្រីសាច់ញឹមញឹមខ្ញុំមិនបានគេចមកទេលោកមកប្រាប់ពេលត្រូវឡើងតឡាការទេខ្ញុំត្រៀមរួចហើយត្រៀមស្អីតើបងមិនបានត្រៀមស្អីទេបងកំពុងមកតាមរកប្រពន្ធបងឲ្យត្រឡប់ទៅផ្ទះវិញជិតដល់ថ្ងៃខូបកំណត់នៃម៉ាក់ហើយមិនចង់ជួនពរគាត់ទេចន្ទ្រាបើកភ្នែកពេលដែលយុប្រែប្រួលជាតន់ភ្លន់ផ្អែមល្ហែមបែបនេះបៃដងនាមដូចជាកំពុងលោតរំយ៉ាងសប្បាយតែចិត្តមួយទៀតបែរជាក្រៀមក្រំបើយុទទួលយករូបនេះចុះរក្សាវិញនោះនាងមិនចង់ឲ្យយុខ្លាចជាមនុស្សខុសពាក្យសន្យាឡើយខ្ញុំប្រកាសជាទជូនពរគាត់ប៉ុន្តែមិនមែនក្នុងនាមកូនប្រសាទេបងទទួលខ្ញុំបងនៅខ្លាចជាមនុស្សក្បត់ពាក្យសន្យាខ្ញុំជាអ្នកបង្កភាពស្មុគស្មាញដល់ជីវិតបងដូច្នេះខ្ញុំក៏គួរតែជាអ្នកដោះស្រាយវាសម្រាប់បងដែរយុញញឹមរំភើបចន្ទ្រាជាមនុស្សស្រីដែលយល់ពីទុក្ខធុរៈមនុស្សដែលខ្លួនស្រឡាញ់មិនទៀមទានៅអ្វីដែលខ្លួនត្រូវការឡើយតែបើជាលះបង់ព្រោះក្តីស្រឡាញ់នេះហើយគឺស្នេហ៍ពិតដែលគ្រប់គ្នាតែងតែស្វែងរកហើយយុវវិញបើជាទទួលដោយមិនព្រៀងទុកចាំនៅក្នុងបៃដងអ្នកពេញព្រៀបរហូតរកកន្លែងដាក់រូបរសាមិនបានឡើយយុទេងដៃស្រីឲ្យក្រោកឈរទល់មុខនេះញញឹមផ្អែមដាក់ស្រីល្អរួចវៃសក់ដែលប៉ាងរស័តលើផ្ទៃមុខដែលសមមាត់របស់ស្រីស្រស់អ្នកកំឡោះនិយាយមួយមួយតែមានន័យច្បាស់ប៉ុន្តែបងត្រូវការឲ្យអូនធ្វើជាភាពស្មុគស្មាញរបស់បងធ្វើជានារីម្នាក់ដែលថែរក្សាបងហើយបងក៏ចង់នៅថែរក្សាអូនអស់មួយជីវិតបងដឹងថាបងទាមទារពីអូនច្រើនពេកហើយដំបងបងពិតជាខឹងពិតជាស្អប់អូនដែលមកបំបាច់នារីដែលបងគិតថាស្រឡាញ់ទីបំផុតរូបអូនជាអ្នកមកបំភ្លឺផ្លូវដ៏ត្រឹមត្រូវមួយថានារីដែលអាចគ្រប់គ្រងរសាបៃដងបងគឺមានតែអូនម្នាក់គត់ទេវតាបានកំណត់រួចហើយថាចន្ទ្រាជាភរិយារបស់បងតែម្នាក់គត់បងសុខចិត្តខ្លាចជាមនុស្សក្បត់ពាក្យសន្យាក៏ដើម្បីមនុស្សដែលបងស្រឡាញ់បងមិនចង់ឲ្យភេបទទួលខុសត្រូវដែលសន្យាមកដែលមិនពិចារណាច្បាស់បំផ្លាញក្តីស្ទឹកមួយជីវិតទេបងស្រឡាញ់អូនច័ន្ទសែនរំភើបក្នុងចិត្ត
ពាក្យពេចរាប់រយឃ្លីមិនស្មើពាក្យ3ម៉ាត់ដែលយុនិយាយឡើយប៉ុន្តែនាងក្រមុំនៅឯអញព្រោះអណិតរក្សានាងហ៊ានសម្លាប់ខ្លួនព្រោះស្រឡាញ់យុដូច្នេះចាន់មិនដាច់ចិត្តធ្វើបាបសាឡើយប៉ុន្តែរក្សាស្រឡាញ់បងណាខ្ញុំខណៈនោះសំឡេងស្រួយស្រេះបន្លឺពីក្រៅក្នុងអ្នកទាំងពីរមែនខ្ញុំស្រឡាញ់បងយុណាតែខ្ញុំមិនចូលចិត្តរបស់សំណល់ពីគេទេទុកឲ្យនាងជាអ្នកទទួលសំណល់ពីខ្ញុំវិញចុះខ្ញុំមកថ្ងៃនេះក៏ដើម្បីសុំផ្ដាច់ទំនាក់ទំនងនិងរាល់ពាក្យសន្យាទាំងអស់ខ្ញុំហត់នឿយណាស់ដែលរត់ដេញតាមមនុស្សប្រុសដែលគ្មានចិត្តឲ្យខ្ញុំទៀតទេពីមុនដែលខ្ញុំព្យាយាមប្រកាសថាបងយុនៅស្រឡាញ់ខ្ញុំតែពេលនេះបញ្ជាក់ច្បាស់ហើយថាគាត់អស់ក្តីស្រឡាញ់ចំពោះខ្ញុំហើយជូនពរនាងនឹងគាត់រស់នៅជួបជុំគ្នាដោយក្តីសុខចុះរក្សាត្រឹកបន្តិចរួចមើលមុខយុសម្រាប់បងវិញថ្ងៃក្រោយមុននឹងសន្យាអ្វីមួយត្រូវគិតឲ្យច្បាស់សិនមិនត្រូវធ្វើតាមចិត្តមួយពេលឡើយព្រោះវានឹងបង្កភាពស្មុគស្មាញដល់បងខ្លួនឯងចាន់អាចលះបងដើម្បីបរិសុទ្ធនាងស្រឡាញ់សម្រាប់ខ្ញុំក៏អាចធ្វើបានដូចគ្នាខ្ញុំក៏ចង់សុំទោសចាន់ដែលខ្ញុំបានធ្វើមិនល្អចំពោះនាងចាន់ញញឹមក្រវីក្បាលខ្ញុំមិនដែលខឹងនឹងនាងទេខ្ញុំដឹងថានាងធ្វើព្រោះតែស្រឡាញ់ប៉ុណ្ណោះរសាញញឹមស្ងួតរួចដើរចេញទៅការពិតសាណាទៅនិយាយហេតុផលឲ្យតែសាស្តាប់ព្រោះនាងដឹងថាសាក៏ជាមនុស្សចេះស្ដាប់អ្នកដទៃដែរម្យ៉ាងទៀតរសាពិតជាហត់នឿយដែលត្រូវដណ្ដើមបរោះដែលគ្មានបេះដូងឲ្យនាងបន្តទៀតទោះបីជាបានរូបគេហៅតើនាងអាចមានក្តីសុខទេយុនឹងចាន់តាមមើលរសាក្នុងចិត្តរំភើបពេលនេះរសាយល់ពីអ្វីដែលហៅថាក្តីស្រឡាញ់ពិតប្រាកដហើយនាងព្រមដើរចេញពីផ្លូវស្នេហ៍មួយនេះព្រោះនាងដើរនឹងខ្សែបន្តស្រស់រវាងយុមិនអាចដើរដល់ចំណុចដែលភពប្រសពគ្នាដោយចាន់ឡើយវាយុអបចាន់យ៉ាងណែនក្នុងរបងដែរសម្លឹងមើលស្លឹកឈើចាស់ជ្រុះចាក់តោហើយក៏ចាប់ផ្ដើមលាស់នៅត្រួយខ្ចីប្រៀបដូចជាឆាកជីវិតដែលកន្លងទៅមានទាំងរឿងល្អរឿងអាក្រក់បើយើងមិនចេះអត់ទ្រាំមិនតស៊ូជីវិតក៏គ្មានតម្លៃគ្មានន័យដែរហើយភាពយល់ច្រឡំបើមិនបើកចិត្តនិយាយគ្នានឹងធ្វើឲ្យមានមន្ទិលសង្ស័យអស់មួយជីវិតធ្វើជាមនុស្សត្រូវមានចិត្តទូលាយព្រមទទួលយកនៅចំណុចល្អនិងចំណុចអាក្រក់របស់ខ្លួនមិនមែនរងចាំទទួលតែរឿងល្អឯរឿងអាក្រក់បែរជាមើលរំលងទៅវិញគិតថាខ្លួនជាអ្នកត្រូវរហូតហើយទម្លាក់កំហុសឲ្យអ្នកដទៃវានឹងធ្វើឲ្យជីវិតមានតែភាពបំភាន់ភ្នែកគ្មានថ្ងៃទទួលបាននៅក្តីសុខពិតប្រាកដឡើយគ្រប់ជីវិតមនុស្សសុទ្ធសឹងតែធ្លាប់មានកំហុសមានវិបដិសារីប៉ុន្តែយើងមិនត្រូវយករឿងទាំងនោះមកដាក់ទុកជីវិតឲ្យចងចាំរហូតមួយជីវិតហើយមិនព្រមទទួលយកក្តីសុខដែលកំពុងឈានមករកយើងឡើយលោកស្រីសោភាគាត់សោកស្ដាយដែលធ្លាប់គិតខុសធ្វើមិនល្អមិនសមជាចាស់ទុំដែលគួរឲ្យគោរពប៉ុន្តែគ្រប់គ្នាមិនដែលបន្តគាត់មានតែផ្ដល់កម្លាំងចិត្តឲ្យគាត់ព្រោះពួកគេគិតថាអតីតកាលគឺជាអតីតកាលមិនត្រូវយកមកលោកឡាំគ្នាឡើយលោកស្រីរីរីដែលឃើញកូនកូនចេះស្រឡាញ់គ្នារស់នៅជុំជុំពោពេញដោយសុភមង្គលអ្នកក្រសាយថ្ងៃចាញ់ដៃស្នេហាដូចខ្ញុំ
ទៀតនិង